ស្វាគមន៍មកកាន់រឿងថ្មីដែលរឿងនេះគឺជារឿងពិតរបស់បងប្រុសម្នាក់ដែលគាត់រស់នៅខាងខេត្តបាត់ដំបងហើយរាល់ថ្ងៃហ្នឹងគឺគាត់កំពុងតែសិក្សាគាត់ជួយការងារផ្ទះម្ប៉ារបស់គាត់ផងអីចឹងទៅហើយរឿងនេះគឺពាក់ព័ន្ធជាមួយនឹងជំនឿខ្មែររបស់យើងតាំងពីបុរាណមកចាស់ចាស់គាត់តែងតែមានជំនឿចាស់ជំនឿចាស់រហូតតកូនតចៅមករាល់សប្តាហ៍ចឹងទៅហើយអ្នកខ្លះគាត់ជឿទៀតទៅហើយអ្នកខ្លះក៏គាត់មិនជឿទៅប៉ុន្តែរឿងនេះគឺជារឿងរបស់បងប្រុសជាគឺគាត់បានជួបផ្ទាល់ហើយរឿងហ្នឹងគឺវាពិតជាគួរឲ្យរន្ធត់ហើយពិតជាគួរឲ្យខ្លាចរអាមែនទែនរឿងនេះគឺកើតឡើងចំពោះមិត្តភ័ក្តិរបស់គាត់ផ្ទាល់ហើយនឹងគាត់ផ្ទាល់តែម្ដងដោយគាត់បានទៅដើរលេងថ្ងៃសម្រាកពីការសិក្សាណាថ្ងៃសម្រាកសៅរ៍អាទិត្យចឹងទៅហើយគាត់ក៏បានទៅដើរលេងជាមួយនឹងមិត្តភ័ក្តិរបស់គាត់4 5អ្នកទៀតដើរលេងក្នុងព្រៃអីចឹងណាបងប្អូនយើងជាទូទៅក្មេងៗយើងឥឡូវចូលចិត្តឲ្យទៅពេងថ្ងៃសម្រាកឬក៏សម្រាកពីការងារសម្រាកពីការសិក្សាចឹងតែងតែនាំគ្នាទៅដើរលេងព្រៃបោះតង់បោះអីអីចឹងទៅណាហើយគាត់ថាពីដំបូងគាត់មិនសូវជាជឿលើចំនួននឹងប្រមាណទេអ្នកណានិយាយអីនិយាយទៅគាត់តែងតែថាចេះចោះចេះចោះចេះតែជឿទៅវាមិនប៉ិតវាមិនមានប៉ិតអីចេះតែក៏ប៉ុន្តែនៅពេលដែលគាត់ទៅដើរលេងព្រៃហ្នឹងគាត់ជួបផ្ទាល់ដោយខ្លួនគាត់និងមិត្តភ័ក្តិរបស់គាត់ហ្នឹងអ្នកជួបផ្ទាល់ដែរគឺគាត់ជឿមែនទែនហើយគាត់ថាចាប់ពីថ្ងៃហ្នឹងមកគឺឲ្យតែនារីនិយាយអីគឺគាត់ជឿឲ្យតែពាក់ព័ន្ធជាមួយនឹងជំនឿពពួកព្រាយបិសាចពពួកអមនុស្សអីចឹងណាគឺគាត់ជឿជឿតែម្ដងគាត់ថាពីមុនគាត់មិនដែរជឿរឿងពពួកព្រាយបិសាចអីចឹងទេឲ្យតែនារីនិយាយហ្នឹងគាត់ខឹងគេគាត់ស្ដីអីគេគាត់ថាអីគេអូយចេះតែជឿទៅលើលោកនេះគ្មានខ្មោចព្រាយបិសាចអីមកពីណាទេគាត់ថាអីគេគាត់ស្ដីអីគេអញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់ជួបផ្ទាល់ខ្លួនឯងបានគាត់ជឿថាអូលើលោកនេះពិតជាមានពពួកព្រាយពពួកអមនុស្សខ្មោចព្រាយបិសាចពិតប្រាកដមែនតោះឥឡូវយើងកុំបាយខាតពេលយូរយើងចង់ដឹងថាសាច់រឿងរបស់គាត់គួរឲ្យរន្ធត់ហើយគួរឲ្យខ្លាចខ្លាំងយ៉ាងណាតោះយើងទៅតាមដានសាច់រឿងរបស់គាត់ទាំងអស់គ្នានៅថ្ងៃមួយក្នុងឆ្នាំ2019គាត់ក៏បានសម្រាកពីការសិក្សាហើយណាហើយគាត់ក៏ប្រពន្ធមិត្តភ័ក្តិរបស់គាត់នឹង 4-5 នាក់នឹងទៅដើរលេងព្រៃបោះតង់មួយយប់ពីរយប់អីចឹងណាដោយមានដាក់បិយាដាក់ស្បៀងដាក់សាច់ក្លែមដាក់អីទៅជាមួយអញ្ចឹងណាហើយធម្មតាយើងក្មេងប្រុសប្រុសតែងតែទៅដើរលេងគឺតែងតែមានពពួកបិយាពពួកភេទជ្ជៈឬក៏តកសាច់ក្លែមមកទៅជាមួយអញ្ចឹងហើយទៅដើរលេងព្រៃក៏បើសិនជាមានផ្អានចឹងចឹងទៅដើរលេងព្រៃអូក៏ពិតជាសប្បាយមែនទែនមិនថាខ្ញុំមិនថាគេទេឲ្យទៅដើរលេងព្រៃឲ្យតែមានទឹកត្រជាក់ត្រជាក់សាច់ក្លែមដាក់មកហ្នឹងគឺអេមែនទែនតែម្ដងហើយក្នុងចំណោមមិត្តភ័ក្តិរបស់គាត់4 5នាក់ហ្នឹងមានម្នាក់គឺមាត់ដាច់មែនទេពេលដែលចូលទៅក្នុងព្រៃគឺមិនដើរតំណមមាត់តំណមកឯងអូយនិយាយផ្ដេសផ្ដាសនិយាយចេះនិយាយចូលនៅក្នុងព្រៃអញ្ចឹងណានៅពេលយប់នៅពេលដែលគាត់កំពុងតែផឹកស៊ីណាបាទកំពុងតែផឹកស៊ីជួបជុំគ្នាមិត្តភ័ក្តិរបស់គាត់4 5នាក់ហ្នឹងណាផាត់បដាមានអ្នកខ្លះកដេញហ្គីតាទៅមានអ្នកខ្លះច្រៀងទៅណាច្រៀងយូរយូរទៅអស់តែពីច្រៀងងំគ្នានឹងចាប់ផ្ដើមនិយាយរឿងខ្មោចហ្នឹងហើយរបស់ណប់គ្នានិយាយរឿងខ្មោចនិយាយរឿងខ្មោចហ្នឹងណាចៃដនហ្នឹងអើបងជានឹងគាត់មិនមែនជាអ្នកជឿទៅលើឬពពួកព្រៃបិសាចខ្មោចហ្នឹងទេគាត់នឹងក៏បានទៅស្ដីឲ្យមិត្តភ័ក្តិរបស់គាត់ថាឲ្យមិត្តភ័ក្តិរបស់គាត់ថាវាមិនដែរទេអាលើលោកនេះគ្មានខ្មោចណាលោកទេអញតាំងពីកើតពោះម៉ែមកអញមិនដែរឃើញខ្មោចណាលោកអញសូម្បីតែម្ដងផងក៏នាំគ្នានិយាយចុះឡាគេឡាក៏បងជានឹងក៏ទៅស្ដីថាឲ្យមិត្តភ័ក្តិរបស់គាត់ទៅអញ្ចឹងទៅថាមិនជឿមិនអីចឹងណាបងប្អូនយើងហើយបងជានឹងបើទៅបីគាត់មិនជឿទៅលើពពួកព្រាយបិសាចអមនុស្សនឹងមែនណាក៏មិនតែនៅពេលដែលគាត់ដើរទៅណាឆ្ងាយដាច់ចាយាក្នុងព្រៃក្នុងអីចឹងណាក៏បណ្ដាលមានមាត់កចពេចចពោចឬក៏មាត់ដាច់និយាយចេះនិយាយចោះទេប៉ុន្តែនៅក្នុងចំណោមមិត្តភ័ក្តិរបស់គាត់4 5នាក់ហ្នឹងមានម្នាក់ទៀតបន្ទាប់ពីសុជានឹងប្រាប់ថាមិនជឿគ្មានថ្មលើគ្មានអីស្រាប់តែមិត្តភ័ក្តិរបស់សុជានឹងក៏បន្ទោមាត់ទៅខាងក្រោយថាអើមែនណាអញតាំងពីកើតពោះម៉ែមកអញគ្មានឃើញខ្មោចណាលោកអញបានម្ដងទេអញចង់តើអញចង់ឲ្យខ្មោចមកលោកអញម្ដងមើលអញចង់ដឹងថាខ្មោចនឹងមកមិនបិចញ៉ាគេនិយាយចឹងណាអូស្រាប់តែពេលនិយាយរួចរាល់ទាំងហើយក៏នាំគ្នាផាត់បន្តទៀតទៅហើយនាំគ្នាផាត់ដល់ម៉ោង2ម៉ោង2យប់ពោះហើយបោះតង់មានភ្លើងពិលមួយផ្លុងចឹងណាបងប្អូនយើងអូដល់ពេលនិយាយរីខ្មោចហើយរួចរាល់អស់ហើយក៏នាំគ្នាដេញទីតានាំគ្នាច្រៀងសបាយអីចឹងទៅពួកម៉ាក់គេ4 5នាក់អីចឹងណាយប់ទី1ហ្នឹងបន្ទាប់ពីនិយាយហើយហ្នឹងអត់អីទេស្រាប់តែពេលដល់យប់ទី2នាំគ្នាផឹកទៀតហ្នឹងហើយនាំគ្នាផឹកទៀតផឹកហើយងំគ្នានិយាយរឿងខ្មោចទៀតនិយាយចុះនិយាយឡើងមិត្តភ័ក្តិរបស់សុជាម្នាក់ដែលថាមាត់ដាច់ហ្នឹងណាក៏រំលឹកឡើងអារឿងខ្មោចនឹងម្ដងទៀតថាងអញចង់ឃើញខ្មោចលោកដល់ហ่าអញចង់ឃើញខ្មោចលោកចង់ដឹងថាខ្មោចនោមហ្នឹងគេលោមយ៉ាងម៉េចហើយមុខមាត់ខ្មោចយ៉ាងម៉េចហ៎លក្ខណៈថាអាមនុស្សមាត់ដាច់និយាយតែនៅក្នុងព្រៃចេះតែនិយាយចិបិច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 ហ៎មានអីស្រាប់តែពេលនិយាយចឹងហើយមេចាប់ផ្ដើមភ្លាក់ខ្យល់
tiếng tăng pi tập bộ hóa ở miền cho ngọc cho chân sạp tại bộ mạ đập bò sẽ chia dây rồi rồi hái lên chập đam khẹt cho hái từ chia vô cái này món đồ tật cọ mấy chân từ chia hai lư dần lên mình đi quay sao này con ông trai đó nghe sẽ lên mình nữ say hay mình nữ pro quay sao tập con ông trai đó nghe sạp tập bè mình ấy bộ mạ đập bò sẽ chia đó xua tay can mật hẹ đập bò quật bùm bầm nè tiệt đấy nghe thả trôi sẽ lên như pina cái sao cha hay sao nó có ô quên lại sẽ bao mấy mà sẽ tu lên khơi được chuyện miền được được miền mình được rót cát một con chứng này rót vâng từ vâng mau vâng từ nó có đáp đây nữa à sợ bề khơi sẽ thành phim mình sửa lại việc phải phải chỗ tiền đặc biệt bộ ăn miền ấy phong ăn miền tròn lại ăn miền nước lấy mình nước sai phong lên bộ mà sẽ thiếu ở sẽ chia bay nhẹ tiệt đây ai mật phe sẽ chia đại một đại nữa hãy khơi nhót thành pra phái khai gặp ai hãy chỗ phái anh dây phải đa hãy chữ anh tê lại khơi nhót hãy chờ mơ mơ hay bộ ma sợ chia nắng à mà nẹt mọt đại khăng à nơi ta mọt đại nơi ta như vậy mà vì mình đã đây như vậy phần nắng vì mình đã mọi nhà mình luôn mới bà khăng chính mà luôn anh trong khi mọi nắng luôn vì một mất sạc cam bị phía bên mất như vậy mình toàn bắt phật bị mọt phóng bóng bồn chẳng lần soi lần sai thu mình đang màu bị nà thế bóng bồn nói lần lòng ôi hay sai thu lòng muông hay là không phải cái đại dục miền tây bị nát bóng bồn chẳng hay miền bị nát đất thu มีไอ้คลันสายทูคลันสอยพีพีพีมาการจัดจมูกปวดก่อนติการจัดจมูกปวดก่อนติจังนะให้มัดเพื่อระบายสติอาสุจีใบเนี่ยที่บานสไลอ้ายมัดเพื่อสุจีได้หมดได้นะนั่งไงปลาไปแต่กับไอ้หมดได้โจดขนมไก่เกมเอาเย็บประเดี๋ยวประดาตีปรุงขนมไก่เก็บประกันนะวิสโบนะปุ๊บขมอยปรีไปใส่ปุ๊บอามันโน่ไอ้แต่เย็บประเดี๋ยวประดาหายจมูกเมนบองปอนยังสลับต่ออ้อยปิดทมคลันสายทูนั่งอ่ะบันเนี่ยบันเนี่ยเคยมันนู่ờ sợi á mình được sợi cùi vô chân là lỡ đam chơ môi bắp bên na này vô chân từ mau hơi so stung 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 à nó pe nắng quật buồn phạm đẹp nắng à cò vô bên nắng tập chui tập lỡ đam chơ nắng đại khơi sầm máu mình được sợi cùi vô chân lỡ nắng á pe để quật chui tới cả thảm mà nài ơi một sợi tập chim hơi sợ nồng quên coi từ lẽ trường vô tơ màu miền ấy mình nè vòng cái nè bật lương bật ấy vòng nè rốt chỗ tập nông tăng sập mà tu chỗ tập nông tăng vui đoan hái lấy lư mình ở sập trường mình đào trồng bình tăng xoài tăng bạc quạt chẳng nè đào sập đào xoài tăng là bạc quạt tơ màu hay mình nè khai đằng nhua อัดขมิ้นในน้าเฮียนเด็กบัดเด็กเด็กกูเด็กเอาพมีดังยัวดอกน้องตังนั่งให้มาตอนนั่งกดเด็กพรำเนี่ยตามบทเรียนทอมได้จังนะอัดไปลือสไลด์สำหรับเจิ้งลือสไลด์มันสายมาดองยัยขมิ้นนึกกระบายตอมคนนั่งยัยสายลำแต่หึงเอิงกองเป็นยังมองลือสายลือไอ้ยะสำหรับแต่ไปอัดไปลือสายลือยมมาดองลือสไลด์มันนึกยมไปจ่ายแหละท่าขมิ้นในน้าทบบมิ้นในน้าไวไอ้จังนะสระตะเลงยมให้ลังล้วนหนึ่งโป่งเป็นไกรจังอ่ะกอดบวมปรามเนี่ยขมีนันนาเฮดเตกูเดกเอาขณีลำยัวตัดให้ใบนู้นสระให้จอมาเป็ดยังพักไปเยี่ยงเหรอเบี้ยมันกันชื่นนมไอ้ตากระดาษพักไปเยี่ยงจะร้านเบี้ยมันกันชื่นนมไอ้ใจด้านหน้าเป็ดกอดกับป่งแต่ขมอดลงให้กับป่งแต่ปุ๊กกอดคลายนั่งนั่นอ่ะเวียชื่อชื่นนมเตียดเมียนน้าปุ๊กกอดดักจัดคลายนมหนักนองตั้งคลายนมหนักนองพุ่ยไปใจไอ้จังนะบุญปรามเนี่ยนั่งนอนพเนจรมานมจุ่มพเนจรมานมโชว์จำมือคนนี้จรมาวกันเปิลมาวมันเนี่ยมุยยังป่วยเติมมินเปิลพระพเนจรมากันเปิลมาวมันเนี่ยมุยใจดอนในโซเชียนั่งกดชูน้องกดลือสเลงสำหรับเจอนั่งดาวปีหมกกวาดดาวปีหมกกวาดจุบตัวจึงเติมกดกับบ้านช่วยเปิลเติมมากดทางกดช่วยเปิลเติมมากดเคยพเนจรไอเต้ลงก่อห้อมสันลังมือกดอย่างตึกมุกกาจะหาหมองอ่ะให้กระทำพเนจรนั่งอ่ะสำลังเมื่อมันก็ดับพเนจรให้พเนจรลงข้อความปั้นนานในหลักนะท่าสำลังมาเมื่อกดอ่านหลักนะท่าไปจ้องกลมหนุ่มไปจ้องซีซัดฮอตเทียมไอจังอ่ะนับไปนั่งกดแก่ปราบปุ่มหมากกดแก่ปราบปุ่มหมากกดเอ้ยไอปุ่มหมากกดนั่งอ่ะเมื่อแต่ตามเปิลแต่สกีชั่วเลยนับไปแต่ปุ่มหมากกดเมื่อถ้าเคยพเนจรข้อความนั่งเตี้ยเคยพเนจรข้อความนั่งปั้นนานในนั่งอ่ะหายปุ่มหมากสุจีพรามเนี่ยนั่งพรามเนี่ยคือเคยแต่พรามเนี่ยเมียนนะนอเปียด่าไม่พายจูโนเป็นตอนรุ่ยรัวนะนอเปียด่าไม่พายพรวดโจตกนองตังไปยินหัวเลื่อนสระดับตะประกลางตะประกลางมอมกันเนี่ย
ត្រឡប់មកផ្ទះវិញហើយមុននឹងនាំគ្នាត្រឡប់មកផ្ទះវិញហ្នឹងមិត្តភ័ក្តិសុជាដែលមាត់បាច់ហ្នឹងគាត់ទៅឈូសនោមនៅកន្លែងដែលគេនៅហើយនៅចិត្តដែលកន្លែងដែលគាត់ដេកហ្នឹងគឺមានកូនតបោកមួយទូតមែនទែនដែលមើលអត់ឃើញអាកូនតបោកទូតមែនទែនមើលអត់ចង់ឃើញហើយប្រៃវានៅគ្របពីលើបងប្អូនយ៉ាងគាត់ក៏ទៅឈូសនោមទៅឈូសនោមលើតបោកហ្នឹងហើយទៅឈូសនោមប៉ះកន្លែងដែលគេនៅទៀតប៉ះកន្លែងពួកព្រាយនឹងនៅទៀតស្រាប់តែពេលនោមរួចរាល់ហើយនាំគ្នាត្រឡប់មកផ្ទះតឡមកតែបងប្អូនដឹងមានរឿងអីកើតឡើងចំពោះមិត្តភក្តិសុជាម្នាក់ហ្នឹងឯងគឺចាប់ដើមធ្លាក់ខ្លួនឈឺពេលដែលធ្លាក់ខ្លួនឈឺហ្នឹងឈឺអត់យូរទេមួយអាទិត្យមិត្តភក្តិសុជាម្នាក់ហ្នឹងស្លាប់បាត់ពេលដែលស្លាប់នោយម្នាក់នាំគ្នាយំទាំងសុជាទាំងមិត្តភក្តិរបស់គាត់4 5នាក់ហ្នឹងហើយទាំងប៉ាម៉ាក់របស់គាត់ហ្នឹងហើយប៉ាម៉ាក់របស់ពូម៉ាក់សុជាហ្នឹងមានកូនប្រុសតែម្នាក់គាត់ហើយគាត់ស្រឡាញ់មែនទែនហើយពេលហ្នឹងគឺយំគាត់ថាយំប៉ាម៉ាក់ពូម៉ាក់សុជាហ្នឹងយំលង្កៀងស្រាប់តែពេលធ្វើបុណ្យបានប្រហែលមួយទឹកព្រលឹងមិត្តភក្តិសុជាហ្នឹងក៏បានមកប្រយោជន៍សុជាឲ្យសុជាហ្នឹងទៅប្រាប់ប៉ាម៉ាក់របស់គាត់ផងថាឲ្យប៉ាម៉ាក់របស់គាត់ហ្នឹងអញ្ជើញគ្រូបញ្ចុះរូបដើម្បីឲ្យគាត់ចូលរូបគ្រូហ្នឹងបីបាននិយាយថាគាត់ស្លាប់ដោយសារអីអញ្ចឹងណាស្រាប់តែពេលហ្នឹងព្រឹកឡើងសុជាក៏ភ្ញាក់ពីដេកភ្ញាក់ពីដេកក៏បានយកអារឿងដែលគាត់យកសពយកមិញហ្នឹងទៅប្រាប់ប៉ាម៉ាក់របស់ពួកម៉ាក់គាត់ថាឲ្យអញ្ជើញគ្រូបញ្ចុះរូបមកកូនរបស់គាត់ហ្នឹងចង់ចូលរូបគ្រូដើម្បីនិយាយរឿងរ៉ាវដែលគាត់ស្លាប់ថាគាត់ស្លាប់ដោយសារអីអញ្ចឹងណាតបពីសជានិយាយប្រាប់ព្រីរាល់ហើយប៉ាម៉ាក់របស់គាត់ហ្នឹងក៏បានទៅអញ្ជើញគ្រូបញ្ចន់រូបអញ្ជើញគ្រូបញ្ចន់រូបលេងភ្លេងលៃអីបញ្ចូលរូបហ្នឹងមកស្ទុះរាំងព្រលឹងមិត្តភក្តិសជាហ្នឹងចូលទៅក្នុងរូបគ្រូហ្នឹងហើយក៏បានពេលចូលទៅដល់ភ្លាមគឺយំយោគ្នាតែម្ដងអត់ទាន់និយាយអីទេចូលទៅដល់ភ្លាមគឺយំយោគ្នាម្ដងថាស្ដាយអត់គួរណាគាត់ទៅលេងក្នុងព្រៃហើយគាត់មាត់ដាច់គាត់អត់ជឿអញ្ចេះជឿអញ្ចោះគាត់ថាមុននឹងគាត់ស្លាប់ហ្នឹងពេលដែលគាត់ចេញមកពីតោះហ្នឹងគាត់បានទៅជុះនោមនៅកន្លែងគេហើយកន្លែងហ្នឹងគឺមានតពូបអញ្ចឹងហើយគេខឹងគេមកយកគាត់ដើម្បីឲ្យទៅយាមកន្លែងហ្នឹងម្ដងដើម្បីគេបានចាប់ជាតិចាប់អីអញ្ចឹងទៅហើយគាត់ថាមុនពេលដែលគាត់ស្លាប់គឺមានមនុស្សស្រីម្នាក់មនុស្សប្រុសម្នាក់មកចាប់គាត់ចងជាប់នឹងគល់ឈើហ្នឹងចាប់ព្រលឹងគាត់ហ្នឹងចងជាប់នឹងអង្គុលឈើនឹងអង្គុលឈើក្បាលតពុកដែលគាត់ទៅដេកជាមួយនឹងពួកម៉ាក់របស់គាត់3 4 5នាក់ហ្នឹងចងជាប់អង្គុលឈើនឹងនិយាយផងយំផងហើយម៉ាក់ប៉ារបស់គាត់ហ្នឹងគឺយំតើតតតើតតហើយអ្នកនៃក្បាលគ្រូបច្ចន់រូបហ្នឹងក៏យំទៅតាមអាសំណេរដែលគាត់សំណេររឿងដែលគាត់និយាយប្រាប់ប៉ាម៉ាក់របស់គាត់ហ្នឹងគាត់ថាគាត់មិនគួរណាចូលទៅដល់ក្នុងព្រៃគាត់មាត់ដាច់គាត់មិនជឿគេមិនជឿឯងហើយគាត់ទៅឈូននោមដាក់កន្លែងគេធ្វើឲ្យគេខឹងគេក៏បានមកយកគាត់គាត់ថាគេចាប់ចងព្រលឹងគាត់នៅដើមតំបោកហ្នឹងហើយគេលាក់ព្រលឹងគាត់អត់ឲ្យមានពីណាឃើញទេដោយសារគេខឹងពេកជុះនោមដាក់កន្លែងគេហើយនិយាយឆ្លើយអត់ចេះគោរពដើរចូលព្រៃជួយអីអត់ចេះគោរពជេរអីចឹងណាស្រាប់តែពេលគាត់និយាយរួចរាល់ហើយគាត់ក៏បែរមកកាន់សុជាហ្នឹងថាតាមក៏ប៉ុតទៅខ្មោចស្រី2នាក់ហ្នឹងគេចង់យកមនុស្ស2នាក់ហើយមនុស្ស2នាក់ហ្នឹងគឺគេចង់យកម្នាក់ដែលស្លាប់ទៅហ្នឹងហើយនឹងសុជាប៉ុន្តែដោយសារតែព្រលឹងរបស់មិត្តភក្តិសុជាហ្នឹងអំបោគេថាកំបោយោមិត្តភក្តិរបស់គាត់ស្លូតណាស់និយាយអំបោគេអីចឹងណាចេះចោឆេចោទៅខ្មោចស្រីប្រុស2ហ្នឹងក៏យកព្រមក៏យកបានតែម្នាក់ដែលជួងនោមហើយណាមួយសុជារៀងរិស័យខ្ពស់ផងបើសិនជាសុជារិស័យទាបអាចនឹងសុជាទៅជាមួយនឹងមិត្តភក្តិគាត់ក៏អាចថាបានដែរអំបោគាត់ចុះអំបោឡើងស្រាប់តែពេលនិយាយរឿងរាល់ហើយខ្មោចព្រលឹងគាត់ហ្នឹងក៏បានចេញពីគ្រូបញ្ចន់រូបស្រាប់តែពេលចេញហើយរំលងបាន4 5ថ្ងៃយប់ឡើងដើរលងគេពេញភូមិបងប្អូនហើយសំបីតែប៉ាម៉ាក់របស់គាត់ហ្នឹងក៏ខ្លាចខ្មោចកូនគាត់ដែរដើរយំពេញភូមិដើរយំតើតតតើតតហើយឆ្កែលូលឹងតហឹងពេញភូមិអើងកងតែម្ដងចៃដនថ្ងៃមួយសុជាគាត់មកពីស៊ីការគេនៅម្លងមកភូមិទៅស៊ីការគេបន្ទាប់មកគាត់ត្រឡប់មកវិញប្រហែលជាម៉ោង8ម៉ោង8ជិតម៉ោង9ជីមកដល់មុខផ្ទះរបស់ពួកម៉ាក់គាត់ដែលថាមាត់ដាច់ទឹមស្លាប់ទៅហ្នឹងជីមកដល់ហ្នឹងទៅគាត់ឃើញមនុស្សម្នាក់មនុស្សប្រុសស្លៀកខោអាវសិស្សសាលាឈរបែរខ្នងទៅកាន់មុខផ្ទះមុខផ្ទះពួកម៉ាក់ដែលថាមាត់ដាច់ហ្នឹងឈរហើយគាត់ជីម៉ូតូមកគាត់ក៏ឈប់គាត់សួរណាគេទៅមកឈរនឹងយកបន្លប់គាត់សួរលោកបួនប្រមាត់អត់ឆ្លើយទេស្រាប់តែពេលគាត់កលែកបន្តិចគាត់កលែកទៅមើលខាងក្រោយបន្តិចញាក់មកវិញគាត់ថាបាត់សម្អោនៅបាត់ឈឹងបាត់ឈឹងគាត់ចាប់ផ្ដើមព្រឺសម្បល់ហើយគាត់ចាប់ផ្ដើមខ្លាចចាប់ផ្ដើមខ្លាចគាត់គិតថាអូប្រហែលជាមិត្តភក្តិរបស់គាត់ទៅស្លាប់ទៅឡងគាត់ហើយគាត់ក៏ជីម៉ូតូជ
chỉ mà tô luôn bán bà hai chỉ mà đổi mát có tham mà tô cốt đôi chỉ thằng môn đôi chỉ miên mà nương còn bông tàn quỳ cho mũi cốt á hơi lần cái bài khăn luôn cốt tới có tha cái lần tập chuyện đôi tự cọ tại mà đồ á sập tập chi tơn tới tới có tham miên đay ấy mũi thế mà chập mà cốt hơi đay nương lòng tập chuyện sập sập tập pê có cho mà tô còn miên mưa bói ắt khơi thì ắt khơi cốt chập đam khát viên miệng làm tập khát bên tê á có tha ó lên cái này mọi bật tẹt cọt nôm cọt bên tê này miên ai sạp tờ pê chi tờ đỡ một tí tiết khơi khmau nắng ạ à. Khmau mất phẹt quát nắng ạ à. Nơi chỗ căng gà đá phơi mong miệng máu mục sức tờ chiêm sự chía bê nắng còn ạch cơ chán còn lên còn tham quát mua mà tô á tùm rong tự tự bốc mong cơ thạ có ạch cơ chế bờ sân thì cách ai nắng quát cây tập bốc này bốc nuôi mùi vậy chẳng á chẳng ấy quát cọc không răng mua mà tô tục thạ bốc bốc ở đờ pê cho tập đó sạp tập bắt xa máu khmau nắng chẳng tập đó tè cột lang tụt đao tiếp cột bật lục tụt bật ấy lang tụt đao tụt tu huy lồng bay như tụt sạc cột tháp bên nữa chắp pì máu bầm bơ cột ập thiên chênh tân à để cột ập thiên chênh tân à để na cái prà cột tân à pa mạ cột prà cột tân à cột tay đây cột tháp cột lấy hiện tại gọi cột khá chơi cột tháp chắp bị bên nâng máu cứ cột chưa rương à bay chấm nưa chưa rương máu chưa rương bề bị sa chưa rương ảm nu cứ cột chưa ấy cột tháp để na vậy ấy cột chưa đại cột lấy chấm tua cột lấy ai bộ ấy cột khơi tua đằng này hơi cột khơi ca sna bà bộ mạ cột tua đằng này để sa để bộ mạ bà bộ quả đằng một đại hơi ập chưa đôi còn chẳng chẳng hái bàn bẩn đá ở bộ mạ bà bộ cột sạp năng hái sạp năng để sa tầm nôm đã cả lại anh kê tiệt chạy đón ngày nắng bà sân chia sự chia tầm nôm đái đã cả lại năng ai đang sự chia tờ mùi tiệt hơi bà sân chia cùng ban bình lần mật thẹn bà cột đại cái chập tròn bình lần tộc nơi cả lại từ bộ năng á tăng gặp bớt tới bất toa bị nôm đã cái lại nâng hai bình lần mất phe bao quát nâng trời kia chập tốt cái lại nâng tăng bị nôm từ bố mình lên còn là thế về mà đo thế hai chân cái mình toàn mi đây cạn lại ấy chân á khi luôn chữ ban mà mình đào mà tết hóng có sập ấy chân á hay chập ngay đây máu sẽ chia cả ban từ sợi tật sợi ấy hay nè na anh vậy ấy có sẽ chia chưa đài lê chấm toa lê vậy vậy rồi ấy khai khơi toa bên này vậy bà mình chứa mi đây chấm lại chân mình thang là bây giờ dân đào châu tổ prai ấy đang cư kê ở dưới tầng nôm á rừng mọt co phụ nợ con prai dân mệt khởi tế hai bậc phụ ảm nô rừng co bậc phụ phụ bây sai ai cái đó cư dân mình ai mơ đào này tự tế bàn lại chân bây giờ dân đào châu tổ prai mình thang này cả lại nà tế đại chi đầm bánh đại chi giá hay mơ tơ viên mà tầng nôm cùi khát đại khát cư công mì dây bà đê bà đà hay cùng tổ ấy bà đê bà đà hay sao phụ dân mình đang theo bình minh ấy khá lang cho phụ dân ต่อติดเตะให้สำหรับเรื่องราวระบบอนประสุชีคือเมียนตะปันังเตะบาดทรงอนิญญากรมนังจำเรียบสู้แต่การปรายมันเนสดับถึงออกเนียได้มอกจมวยนังใส่เรื่องระบบบองสไดบเนะได้กดเมจมุทาบองทารีให้เรื่องราวได้กดบานจูบนั้นคือกดบานจูบในขนมคายเซียมเรียบให้บองสไดทารีคือกดจีเนทวยการเอพนมเป็นเตะก็บรรทายกดบานทวยดมนากำซานแต่คายเซียมเรียบจมวยนังกรมการเงินระบบกวาดนะหายเรื่องราวได้กดบานจูบแต่นั้นคือทำไมในเทปบอลบอลเดือนกาปิคายมวยในปีดับปมวยหายดำนากำซานระบบกวาดนั้นคือเมริยาเปย์ปียกใบทั้งไงจะปีไงตีดับปมวยดองไงตีดับปมใบหายริยาเปย์ปียกใบทั้งไงนั้นคือกดหากดอดบานเดตีคือมีเหตุการณ์จำลายการไล่จับกวาดนั้นคือปียกจวบเนี่ยแต่มาดอจังนะเปย์ได้กดจูบเหตุการณ์นั้นหายกดโยเหตุการณ์นั้นแต่ปราบมัดรวมการเงินระบบกวาดอัดมีในนาเชื่อกดเตะกระทากดกับเหาะกระทางเรียนบรรดาเตะสถานเกียร์มันจะดาวอู่อ้อให้ปปนนาปปนนี้มีขมอยมันไอ้ล้งเกียร์ชื่อเตะต่อเราเยอะกับมาขาดไปอยู่ยังจะดับเรื่องราวระบบกวาดติดออกเนียเต๋อจังดังทาวีรันทศหรือก็กลวยคลายยานานุต่ออะไรยังจะดับติดออกเนียในขนมคายมุ้ยชั้นนำปีปนมาเผยบุญหายไงตีดับปมมุ้ยคือจิตไงได้บองทารีนั้นเราใจดำนาเตอร์เซียมเรียบไงดำบงจมูกหนึ่งกรมการเงินระบบกดจราเนี่ยติดจึงนับเป็นตัดดอกซีมเรียบคือยังตระใจประตุกเนี่ยเดย์ใหญ่มาประตุกคือยังเดย์บนเนี่ยให้สถานเกณฑ์นั้นคือเกมีนเกรปีจวนมีนเกรจวนเลื้อจวนตรอมตั้งเอาไปมีนบนเกรจึงขนมประตุกนั้นคือเกย์บนเนี่ยให้บอลสไลทารีประตุกกดนั้นคือเกย์บนเนี่ยให้ดำนากับซานนั้นคือมีนลีโปรสไลจึงนะเกจใจเนี่ยประตุกพร้อมพร้อมเนื้อตามประตุกพร้อมพร้อมเตอร์ประตุกสไลสไลเนื้อตามประตุกสไลสไลเตอร์នៅយប់ថ្ងៃទី1ពេលទៅដល់សៀមរាបហើយគេមិនចាត់ចែងបន្ទប់ឲ្យយើងដេករួយរាល់ហើយអញ្ចឹងនៅល្ងាចប្រហែលជាខ្ទង់ម៉ោង5កន្លះទៅម៉ោង6គឺយើងមានការជួបជុំគ្នាញ៉ាំអាហារជាអីអញ្ចឹងណាបងប្អូនយើងបន្ទាប់មកគាត់ក៏បានទៅជួបជុំគ្នាញ៉ាំអាហារជាមួយនឹងមិត្តរួមការងាររបស់គាត់អីអញ្ចឹងទៅហើយក៏នាំគ្នាផឹកស៊ីសុបាយជួបជុំរួមលេងសុបាយទៅនៅពេលដែលបិទកម្មវិធីប្រហែលជាខ្ទង់ម៉ោង10ម៉ោង10កន្លះហើយមកមកដណ្ដប់អីហ្នឹងបានគាត់ចូលមកដេកជាមួយនឹងបិទ្ធភ័ក្រស្រីស្រីគាត់
ពី3អ្នកទៀតចឹងទៅហើយបងស្រីថារីហ្នឹងណាគាត់ជាមនុស្សម្នាក់ដែលពូកែប្រឡាចខ្មោចគេមិនគាត់ចូលដេកអីចឹងទៅគាត់ដើរគោះទ្វារបន្ទប់គេថាមានខ្មោចលងជាមើលយប់ហ្នឹងខ្មោចលងជាមើលយប់ហ្នឹងខ្មោចមរោអីចឹងទៅស្រាប់តែពេលដែលគាត់គោះទ្វារគាត់ប្រឡាចគេហើយអីហើយហ្នឹងគាត់ក៏បានដើរចូលទៅក្នុងបន្ទប់គេរបស់គាត់ដែលមានមិត្តភ័ក្តិគាត់3នាក់ទៀតគេជាមួយគ្នាហ្នឹងណាគាត់ក៏បានផ្លាស់កៅអីគេយប់ដើម្បីចូលទៅគេនៅពេលដែលគាត់បិទភ្លើងចូលទៅគេណាគាត់បានឮសំឡេងធ្ងោហើយធ្ងោនៅក្បែរតិចគាត់ទៀតដំបូងគាត់អត់ចាប់អារម្មណ៍ទេគាត់ស្មានថាគ្នាគាត់3នាក់ទៀតដេកធ្ងោអីចឹងណាដល់ពេលគាត់ដេកស្ដាប់យូរយូរទៅវាមិនមែនជាសំឡេងគ្នារបស់គាត់ទេគាត់ក៏បានងើបទៅមើលមិត្តភ័ក្តិរបស់គាត់3នាក់ទៀតដែលកំពុងតែគេងជាមួយគាត់បន្ទប់ជាមួយគ្នាហ្នឹងណាងើបទៅមើលក៏ឃើញ3នាក់គ្នាគាត់ហ្នឹងអត់មានអ្នកណាដេកសមុខហើយក៏អត់មានអ្នកណាដេកធ្ងោដែរគាត់ចាប់ផ្ដើមខ្លាចគាត់ចាប់ផ្ដើមព្រឺសម្បល់បាសសក់បាក់អីចឹងទៅគាត់ក៏ភ័យគាត់ក៏បានដាស់គ្នាគាត់3នាក់ទៀតឲ្យងើបមកបើកភ្លើងបោកអីហើយគាត់ក៏បានសួរគ្នាគាត់3នាក់ទៀតថាមានឮសំឡេងធ្ងោនឹងអត់ហើយគ្នាគាត់3នាក់ទៀតហ្នឹងថាអត់មានឮទេដល់ពេលគ្នាគាត់3នាក់ទៀតប្រាប់ថាអត់ឮគាត់ថាគាត់ព្រឺឆ្អឹងខ្នងតិចចុងដៃចុងជើងហើយរោមដៃរោមជើងគាត់ពំបាសចង្ងាចង្ងាអស់ហើយហើយគាត់ប្រាប់គ្នាគាត់ថាមុនហ្នឹងពេលតែគាត់ដេកក៏ឮសំឡេងមនុស្សស្រីធ្ងោហើយធ្ងោលក្ខណៈឈឺចាប់លក្ខណៈដូចជាមានអ្នកវាយដំអីចឹងទៅណាហើយគាត់ពេលតែគាត់ប្រាប់គ្នាគាត់ថៃគ្នាគាត់3នាទីក៏ចាប់ផ្ដើមខ្លាចដែរខ្លាចដែរក៏នាំគ្នាចេញមកខាងក្រៅបន្ទប់គោះទ្វារបន្ទប់មួយទៀតដែលមានប្រុសប្រុសដេកនៅចោបន្ទប់គាត់ហ្នឹងដើម្បីឲ្យគេបង្គុយលេងបានគ្នាហើយយប់មកមិនដណ្ដប់ចិត្តមកពីដណ្ដប់ឯហ្នឹងបងប្អូនយើងគាត់ទៅគោះទ្វារគេឲ្យគេបង្គុយលេងជាមួយគាត់ណាដោយសារតែគាត់ភ័យខ្លាចពេកហើយបន្ទប់ប្រុសប្រុសជាប់បន្ទប់គាត់ហ្នឹងគឺជាអ្នកមិត្តរួមការងារជាមួយគ្នាទេហើយ70មែនទែនហើយប្រុសប្រុសពីរនាក់ហ្នឹងទៅក៏បានចេញពីបន្ទប់ហ្នឹងមកអង្គុយប្រាជ្ញគ្នានិយាយលេងដើម្បីកុំឲ្យគាត់ខ្លាចអីចឹងទៅដល់ពេលដែលប្រាជ្ញបានមកសតុះហើយគាត់ក៏ដើរទៅបន្ទប់ទឹកប៉ុន្តែបន្ទប់ទឹកនៅស្ថានភាពហ្នឹងគឺគេអត់នៅក្នុងបន្ទប់គេងទេគេនៅខាងក្រៅគាត់ក៏ដើរចូលទៅក្នុងបន្ទប់ទឹកហើយយប់ម៉ោង2ដល់10ហ្នឹងបងប្អូនយើងមានមនុស្សណាបញ្ចូលបន្ទប់ទឹកទៀតក៏ដើរទៅបន្ទប់ទឹកពេលដែលគាត់បិទទ្វារបន្ទប់ទឹកហើយគាត់លឺអាបន្ទប់ទឹកជាប់គាត់នេះឮសលេងចាក់ទឹកឮសលេងចាក់ទឹកហើយឮសលេងបិទទ្វារឮសលេងបិទព្រាបគាត់ក៏បានចេញពីបន្ទប់ទឹកហ្នឹងទៅមើលអាបន្ទប់មួយទៀតទៅពេលចូលទៅមើលគាត់ថាអត់មានមនុស្សទេគឺស្ងាត់ទ្វារតែម្ដងដល់ពេលដែលគាត់បើកទ្វារហើយបងប្អូនយើងគាត់ថាចំហាយតិចភីមកកន្លែងគាត់ទៅតិចស្រឹបដូចតកមកហើយគាត់ថាឮសលេងសរុបជើងដើរខាងខាងគាត់ដើរស្រឹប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 ដើរខាងគាត់គាត់ថាពេលហ្នឹងគាត់អត់មានព្រលឹងនៅក្នុងខ្លួនទេគាត់ថាព្រលឹងរបស់គាត់នឹងរត់ចេញពីខ្លួនអស់ហើយហើយគាត់ថាដោយសារតែពេលហ្នឹងគឺគាត់ឈឺបាត់ជើងខ្លាំងមែនទែនគាត់ឈឺបាត់ជើងធំណាចឹងហើយគាត់ក៏ចូលទៅក្នុងបន្ទប់ទឹកដើម្បីសម្រួលអេរីយ៉ាបាត់គាត់ទៅបន្ទាប់មកគាត់សម្រួលអេរីយ៉ាបាត់ហើយគាត់ថាពេលតែគាត់បោកទ្វារជិះវិញគឺបោកអត់ចេញទេបោកអត់ចេញទាញកលឹងមិនទាញមិនគេមិនក៏បោកអត់ចេញដែរហើយគាត់ខំស្រែកហៅអ្នកនៅចិត្តចិត្តហ្នឹងណាស្រ័យហៅគេគាត់ថាអត់មានអ្នកណាលឺទេហើយតែពេលដែលគាត់បើកទ្វារអត់ចេញហ្នឹងបងប្អូនយើងគាត់ថាពេលហ្នឹងគាត់ភ្លេចអ្នកឃើញថាគាត់ហ្នឹងយកទូរស័ព្ទមកតាមខ្លួនចុះដល់ពេលហ្នឹងគឺអត់បានចាប់អារម្មណ៍ទេដោយសារភ័យយោដោយសារតែគាត់លឺសរុបជើងម្សាហើយមានចំហាយត្រជាក់មកចិត្តខ្លួនម្សាហើយណាមួយបើកទ្វារអត់ចេញទៀតមិនធ្វើឲ្យអារម្មណ៍របស់យើងហ្នឹងពេលហ្នឹងគិតអីអត់ចេញទេគឺគាត់ខំស្រ័យស្រ័យស្រ័យយកតែមែនទេហើយគាត់ថាពេលហ្នឹងអត់មានអ្នកលឺបន្ទាប់មកគាត់ក៏នឹកឃើញថាអូគាត់យកទូរស័ព្ទទៅតាមខ្លួនដែរចឹងហើយគាត់ប្រទេទៅគ្នាគាត់ឲ្យមកជួយបានទ្វារគាត់ថាគាត់បើកទ្វារអត់ចេញទេបើកមិនក៏បើកមិនចេញដែរនៅពេលដែលគ្នាគាត់មកដល់ជួយបើកទ្វារបើកអីទៅបើកចេញធម្មតានៅពេលដែលគាត់ចេញទៅគាត់ទៅដល់បន្ទប់គាត់ក៏ប្រាប់គ្នាគាត់3 4នាក់ទីហ្នឹងរត់តែធ្វើឲ្យគ្នាគាត់3 4នាក់ទៅកាន់តែខ្លាចហើយមកយប់ហ្នឹងគឺគាត់អត់ហ៊ានដេកទេហើយគាត់ថាមកយប់ហ្នឹងគឺគាត់បន់ឲ្យតែភ្លឺទេងាងគាត់បានដេកគាត់ថាមួយយប់ហ្នឹងគាត់លងស្លក់ភ្នែកដោយសារតែអត់បានដេកគាត់អត់ហ៊ានដេកទេមកអត់ហ៊ានបិទភ្លើងដេកទេមកគ្នាគាត់4 5នាក់ទៀតហើយអ្នកដែលនៅបន្ទប់ជាប់គាត់ក៏អត់ហ៊ានដេកដែរហើយអ្នកបន្ទប់ផ្សេងផ្សេងដែលក្រុមការងារទៅដេកជាមួយដាលេងមួយគាត់ហ្នឹងនៅបន្ទប់ផ្សេងផ្សេងគឺគេដេកលក់អស់ហើយហើយវាចម្លែកអីចង់ថាគ្នាទៅលង30 40នាក់50នាក់មកលោតែគាត់ម្នាក់ហើយចែកដំថ្ងៃហ្នឹងមុននឹងគាត់ទៅដាលេងហ្នឹងគឺបងជាដូនមួយរបស់គាត់ហ្នឹងគឺបានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បានមួយអាទិត្យទៅហើយអញ្ចឹងវាអាចជារឿងមួយដែលយើងនិយាយបានថាពលឹងរបស់បងជាដូនមួយគាត់ហ្នឹង
ai thật tam quất có ai thả bàn đài ông nắng riêng mình bật có đấy nát rồi bôi co chấm niêm nẹ chạm thai được xa ca pi tha kia nâng kỳ mỏ lô lấy à nắng cờ dương mình đăng đài còn bật tay về trái đòn pe để mọi lô quất nắng cứ bo chỉ đôi môi là bo quất nắng cứ ban kêu thân chả chó sập bàn mà tật đài tờ hơi chẳng hay khi cột bông bầm nẹ nắng còn quỳ bài kia mà dục từ lưu nước từ ở miền nào hiện đây thì hơi sập tại ai lắng cột bàn tập bầm mà cha tha kia hỏi kì chui mơ chui ê chứ nè hay một trang thà ký của kì bàn mọi thu bạch ấy bạc bạch chứng tầng dục láng chỉ dục tì bì nè khăn nông sát thà ký nè ngắn là bóng bọn chứng nông kìa ta đá lên nơi pub strip và nông kìa ta đá lên nơi pub strip ấy nè và tổ máu và hai chị tôn mong đọc mọc đọc của nông kìa mà vinh nông kìa vinh của nông kìa mà tên bì dìa pub bồn bàn của bông nơi mô sát thà ký nè tờ có bần tay chạy đón ngày nâng bông thà ri nóng à cột ngồi đây buồn kê cột có ba lang mà bật tụp kê nữa ạ đời xa tại cột cất tha vì mấy tế đời xa tại mật chất sát tha kia ấy kể mọi thu kể pháp kể ấy kể ba bọn ấy hay cất tha vì mấy thế nát cột có ba lang mọc đê nạc không bật tụp nâng môn mật phẹ rồi bọc cột nâng bày buồn nhạc đại nợ phật nợ mục sát tha kia nâng rao bằng tờ nợ phê đại cột la mọt đê cột tha con là cột bật bật nê đê thuyếm á hãy có bật phơi cái nào bằng phun dưỡng còn để cột tham bích lệ tham bích lệ ba mà sụp á cột tha cần lưu sầm lên bẩn nữa sau nơi cái bài thì chịu cột lắm lưu sầm lên bẩn nữa sau dưới như nơi cái bài thì chịu cột lắm tiếng đài mất hẹ đã bỏ cột bay buồn nhẹ tiếng nó nơi phật nơi cần cao một sự thang kia nó hai mươi mà nước này na mong quy sai mong quy dậy lên nơi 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 cái bài cột lắm hơi khan và tụp xem xe nữa cứ kê đây ở hơi ở miền này nam bọn vậy mà rộp ca đấy thế cột tha pê nâng á cột sả lăng căng mong á cột vậy ở chân như thế bọn bọn dưỡng cột tha cột pay cột rô nực vậy ở chân cột sả ấy có mình trở đài cột có sột hồ nẹ mô bay chọc sột hết cột có bật này đệ mà tụ thật tiệt sạp ta cột tham biến đầy thật chẽ mà chạp trường quá thấp hỏng buồn một chạp trường quá đó cột con là đầy thật chẽ chẽ chạp trường có biếng cột cột tạ tụng ngược rút bao phía rút trên bằng cá á hơi bè được cột bao phía trên mà đọc hàng cá gọi lại mật phẹo bọc cột á mật phẹo bọc cột xua cột thà ha cho cái anh bỏ anh tự đế vậy hơi mịch bàn trên bằng cá vĩnh cột có bàn prạp nguyên hạt ca để cột bàn chụp tờ mật phẹo bọc cột bay bốn nhẹ tiền nó ở sạp nó bè để mật phẹo bọc cột bay bốn nhẹ tiền sạp hơi mật nhẹ khlạc ọt hiên chô tới đây nó bật tục nâng tê chô tới cầm mình tái ọt hiên đê tê nòm kia chỗ tới buồn pro bay buồn nhẹ mà bắt tục tiền nâng chỗ tận nơi huy kia mà bắt tục nâng quy prai kia mà giúp tới lựa hiện đây thì tôi đẹp lư bàn bàn nông hiện đây hãy đo thằng ai sai khi dịch thằng ai đẹp bao thà rí nâng cầm càng như được bỏ quạt nâng cứ bàn tận lọp mọi tì cầm cầm pinh với nhảy hãy muốn nâng tận lọp mọi tì cầm cầm pinh cầm càng như được bỏ quạt nâng có bàn buồn quạt ấy nâng từ lấy nơi nóng tịch đầy ẩn cô được bỏ hương nâng ạ tờ lên tờ đền cô đã tờ đó lên tờ đền cô cột đã cột ban sầm lưng khơi tờ rút chầm lạ áp xa rã môi nợp tiền và sàng cô hoạt dưỡng nó bong buồn dưỡng anh ấy vị trí chầm nưa xa sật mến khi mà mình đang đá có mình ta cột bàn bạp khi mà mình chấn cột tha rút chầm lạ áp xa rã nâng á miên cho là ná bong buồn dưỡng miên cho là ná cột tha bề nâng cốt bản đăng bò rì giá dàng mấy tế của tha rút chùm lạ nâng á miên cho đầm nà lợt đầy ruộm áp xa rà nâng tức á cốt tha con là khơi bề nâng á cốt bưu xùm bồn phìm hơi cốt kè mật phẹ bỏ cốt bay bồn nhẹ tiết ơi mơ rút chùm lạ nâng á cốt tha bay bồn nhẹ tiết mơ át khơi rút chùm lạ nâng miên cho đầm nà thế khơi tạ cốt mùi tì hơi cốt ngọt nụ cốt tha chốc hát ở quê mình nữ hao học sụp nẹ tớ đa lên chung khí mìa hạt ấy trời khmai lô tớ cốt mà nè rư ai mau pi để xây được bọc cột đá rư cỏ cây giả cột trời mọi lúa của mình đằng cột kịch không chập chứng á hay vì trái đòn ấy bao chỉ đòn mưa được bọc cột nắng từ tại cột nạ chả chó sập bàn mà tật tiệt về được cột kê mật phe được bọc cột bay buôn nhà tiệt ao tầm mơ lưu chầm lạ áp sát hạ đại miên cho là nà nắng á hay cột nia thả miên khơi ấy á cột thả pe nắng á cứ sợ cái ba bọc cột nó sợ rấn khai chỉ sợ sờ lốn khai chỉ sợ ba ơi có thà bên nó có thà nã đan hay đã thế có đã đau cho mũi đi có đau trên mặt hàng cà bỏ chầm mật phe bỏ quật mà hay mật phe bỏ quật nó có non hơn đi thà đau lên tới để xa tại
មិត្តភក្តិរបស់គាត់មិនមែនជាអ្នកស្គាល់អង្គរវត្តដែរហើយដោយសារតែគាត់នឹងធ្លាប់ទៅលេងអង្គរវត្តបានម្ដងហើយអញ្ចឹងគាត់អត់សូវជាខ្វះក៏រឿងថតរូបថតអីប្រហែលទេហើយមិត្តភក្តិរបស់គាត់នឹងក៏បានឲ្យគាត់ទៅអង្គុយចាំនៅខាងក្រៅមុនទៅបើសិនជាគាត់ខ្លាចអីអញ្ចឹងណាបងគាត់អញ្ចឹងហើយដល់ពេលដែលមិត្តរបស់គាត់ដើរលេងថតរូបរួចរាល់អស់ហើយក៏មកជុំគ្នានៅកន្លែងបោះថារីចាំនឹងហើយកណ្ដោគ្នាឡើងឡានត្រឡប់មកដល់ទីក្រុងភ្នំពេញវិញហើយកំឡុងពេលដែលគាត់ត្រឡប់មកតាមផ្លូវបងប្អូនយើងគាត់ឃើញមនុស្សតោះពាក់សរត់កាត់ផ្លូវហើយញាក់បើមើលគាត់ហើយគាត់ថាមនុស្សប្រុសពាក់សហ្នឹងណារត់កាត់ផ្លូវហ្នឹងមុខស្លេកគ្មានឈាមទេបងប្អូនយើងហើយថាសក់ក្បាលលើប្រពន្ធកញ្ជើគាត់ថាគាត់ឃើញគាត់កេះមិត្តភក្តិបោកគាត់ឲ្យមើលគាត់ថាម្នាក់ណាក៏គាត់ប្រាប់ម្នាក់ណាក៏អត់មានអ្នកណាឃើញដែរអញ្ចឹងនៅពេលដែលគាត់ប្រាប់មិត្តភក្តិរបស់គាត់ឲ្យអត់មានអ្នកណាឃើញអត់មានអ្នកណាលឺអញ្ចឹងគាត់ក៏លេងប្រាប់ទៅដោយសារតែពេលហ្នឹងគាត់ឃើញតែឯងអញ្ចឹងទោះបីគាត់ប្រាប់គេក៏អត់សូវមានអ្នកជឿដែរក៏ប៉ុន្តែអ្នកជឿហ្នឹងគឺមិត្តភក្តិរបស់គាត់3 4អ្នកដែលចិត្តស្និទ្ធជាមួយគាត់ហ្នឹងគឺជួយគាត់តែសម្រាប់មិត្តភក្តិរួមការងាររបស់គាត់ផ្សេងហ្នឹងគឺគេអសើជឿទេព្រោះអីដោយសារតែគាត់ឃើញតែឯងទីគេបានឃើញអីជឿទៅណាបងប្អូនយើងនឹងឡងដល់ពេលដែលជិះឡានមកគាត់ក៏អង្គុយនៅខាងគៀនកញ្ចក់ឡាននៅពេលហ្នឹងគាត់ក៏បានបើកវាំងនូននៅក្នុងឡានហ្នឹងបើកមើលទេសភាពស្រាប់តែពេលគាត់បើកវាំងនូនទៅបងប្អូនយើងគាត់ឃើញមនុស្សប្រុសស្លៀកសពាក់សសក់ក្បាលប្រពន្ធកញ្ជើហើយមុខស្លេកស្លេកទៅណាអាញឹមដាក់គាត់គាត់ថាគ្រាន់តែគាត់ឃើញព្រាមកគាត់ទីវាំងនូនឡានបិទឡើងលឿនហើយគាត់នឹងញ័រសាច់ដូចគុនកាបជាងគាត់ញ័រទៅទៅទៅហើយពេលហ្នឹងគាត់អត់និយាយរណៈរដេណាទាំងអស់គាត់សង្ងំបិទភ្នែករហូតតគាត់ជិះឡានមកដល់ភ្នំពេញមកដល់ភ្នំពេញម៉ោង8យប់បងប្អូនយើងមកដល់ភ្នំពេញហើយគាត់ហ្នឹងវាសារតែការខ្លាចក៏អត់ហ៊ានទៅបន្ទប់តឯងទេគាត់ក៏បានពួនមិត្តភ័ក្ដិរបស់គាត់3 4ឯណាតដេកបន្ទប់ជាមួយគាត់តដេកបន្ទប់ជាមួយគាត់ដើម្បីកំដរដើម្បីគាត់ទៅហើយមកដល់ភ្នំពេញហ្នឹងក៏អត់មានរឿងរ៉ាវអីកើតឡើងដែរក៏ប៉ុន្តែដោយសារតែគាត់តែងតែនឹកឃើញអារូបភាពឬក៏សំឡេងដែលគាត់បានឮឬក៏នឹកឃើញអាពេលដែលគាត់ជាប់នៅក្នុងបន្ទប់ទឹកបាបអត់ចេញហ្នឹងណាគាត់ចេះតែខ្លាចហើយបិទ្ធភ័ក្ររបស់គាត់3 4នាក់ហ្នឹងក៏បានណែនាំប្រាប់ឲ្យគាត់ហ្នឹងទៅវត្តទៅអីស្រោចទឹកឬក៏ត្រឡប់ទៅស្រុកកំណើតដើម្បីឲ្យគាត់ម៉ាក់ប៉ារបស់គាត់ហ្នឹងស្រោចទឹកស្រោចអីទៅហើយស្រុកកំណើតរបស់គាត់ហ្នឹងគឺនៅខេត្តត្បូងឃ្មុំកំតាគាត់ធ្វើការដល់ភ្នំពេញចឹងណាបងប្អូនយើងវត្តភាររបស់គាត់ក៏បានណែនាំគាត់ទៅស្រោចទឹកស្រោចអីទៅហើយគាត់ក៏បានត្រឡប់ទៅផ្ទះដើម្បីស្រោចទឹកឲ្យម៉ាក់ប៉ាក៏ស្រោចទឹកស្រោចអីទៅហើយក៏បានទៅសុំខមាទោសឬក៏ដុតធូបនៅមុខធាតរបស់បងជីដូនមួយគាត់ដែលទៅស្លាប់បានមួយទឹកអីចឹងទៅដោយសារតែគ្រោះថ្នាក់ចរាចរណ៍សុំខមាទោសបើសិនជាគាត់ខុសកន្លែងណាឬក៏ធ្វើខុសត្រង់កាយវិការមួយកន្លែងណាដែលបងជីដូនមួយរបស់គាត់មិនពេញចិត្តអីចឹងណាស្រាប់តែគាត់ដុតធូបហើយក៏លេងខ្លាចហើយក៏លេងមានរូបភាពឬក៏សំឡេងដកក្នុងត្រចៀកគាត់ដកជាប់ក្នុងគូក្បាលគាត់ក៏លេងមានការឡើងទៅប៉ុន្តែបើសម្រាប់ admin កំណត់ admin គិតថាខ្មោចដែលលងគាត់ហ្នឹងអត់មានអ្នកណាក្រៅពីបងជីដូនមួយរបស់គាត់ដែលទើបស្លាប់ហ្នឹងទេគាត់ថាបងជីដូនមួយគាត់ដែលទើបស្លាប់ហ្នឹងគឺស្រឡាញ់គាត់ខ្លាំងមែនទែនហើយនៅពេលដែលបូជាបងជីដូនមួយគាត់ហ្នឹងតើតែគាត់ទៅបានបូជាឆេះបានដុតឆេះគាត់ថាពេលកំឡុងដល់ពេលដែលគាត់ជីកពីភ្នំពេញទៅហ្នឹងបូជាអត់ឆេះទេដុតអត់ឆេះទេតើតែគាត់ទៅដល់បានដុតឆេះបានសពនឹងដុតឆេះគាត់ទៅដល់គាត់ដុតធូបដុតអីនិយាយទៅបានដុតឆេះហើយសពហ្នឹងគឺគេអត់ហ៊ានទុកយូរទេដោយសារតែវាគ្រោះថ្នាក់ចរាចរណ៍ហើយវាមើលទៅវារៀងអញើតខ្លាំងដែរបងប្អូនអញ្ចឹងគេហ៊ានទុកយូរទេដោយសារតែវាពិបាកមើលពេកសភាពសាក់សពអញ្ចឹងណាអញ្ចឹងហើយក៏ស្លាប់ភ្លាមអញ្ចឹងក៏បូជាផ្លែរីទៅធ្វើបន់សូត្រមន្តសូត្រអីតិចទៅណាហើយបងថារីក៏ទៅពីភ្នំពេញមិនទាន់ទេដោយសារតែស្រុកកំណាត់គាត់រៀងឆ្ងាយដែរបូជាមន្តបងតារីទៅដល់ហើយមន្តបងតារីទៅដល់ដូចខ្ញុំនិយាយអញ្ចឹងគឺបូជាអឆេះទេតើតែបងតារីទៅដល់បានបូជាឆេះដុតធូបដុតអីអញ្ចឹងទៅហើយបើសម្រាប់កណិតខ្ញុំខ្មោចដែលលងគាត់នេះនៅស្ថាគារខេត្តសៀមរាបនឹងហើយនៅតាមឡានហ្នឹងខ្ញុំគិតថាអត់មានអ្នកណាទេក្រៅពីបងជីដូនមួយរបស់គាត់ព្រោះបងជីដូនមួយរបស់គាត់ហ្នឹងគឺគាត់ថាស្រឡាញ់គាត់ខ្លាំងមែនទែនបើថាតាំងពីពេលដែលគាត់ដុតធូបដុតអីចឹងទៅក៏លែងមានឮសំឡេងឬក៏ឃើញរូបភាពអីប្លែកប្លែកអីទៀតចឹងទៅណាបងប្អូនយើងប៉ុន្តែគាត់យល់សប្តិឃើញបងជីដូនមួយរបស់គាត់ហ្នឹងមកបញ្យល់សប្តិប្រាប់គាត់ថា
គាត់លញាខ្លាំងណាគាត់អត់មានអាពាក់ទេអឺគាត់ហេវបាយគាត់លញាអីចឹងទៅហើយព្រឹកឡើងគាត់ព្រឹកឡើងគាត់ក៏បានទេទៅប្រាប់អ្នកផ្ទះរបស់គាត់ហ្នឹងថាអឺបងចដូនមួយរបស់គាត់ហ្នឹងមកបញ្យោសពប្រាប់គាត់ថាគាត់ឃ្លានហើយលញាអត់មានអាអត់មានអីពាក់ចឹងទៅណាតោះមកអ្នកផ្ទះបងប្អូនម៉ាក់ប៉ារបស់គាត់ឯហ្នឹងក៏បានធ្វើបុណ្យទិគសលឲ្យទៅបងចដូនមួយរបស់គាត់ទៅហើយតាំងពីពេលហ្នឹងមកបងថារីក៏លេងឃើញក៏លេងបានលឺសម្លេងអេប្លាយប្លែកទៀតទៅហើយសម្រាប់រឿងរ៉ាវដែលគាត់បានជួបប្រទះហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនយើងហើយក៏សូមអរគុណទៅដល់បងថារីមែនទែនដែលបានផ្ដល់ជាអត្ថបទឬក៏ផ្ដល់ជារឿងរ៉ាវដែលបងបានជួបប្រទះឲ្យមកខាងខ្ញុំដើម្បីខ្ញុំបានចែករំលែកទៅកាន់បងប្អូនយើងបន្ថែមទៀតហើយបើសិនជាបងប្អូនយើងណាដែលមានរឿងហេតុផ្លែកផ្លាយដែលចង់ចែករំលែកអាចទាក់ទងមកកាន់ខ្ញុំបានតាមរយៈ Telegram ដែលខ្ញុំបានដាក់នៅខាងលើ Caption ណាបងប្អូនយើងហើយក៏សូមអរគុណមែនទែនសម្រាប់បងប្អូនយើងដែលចំណាយពេលវេលាស្ដាប់រឿងនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាខ្ញុំនិយាយទៅមានកន្លែងនោះលួសខ្វះខាតត្រង់កន្លែងណាមួយក៏សូមបងប្អូនយើងខន្តីអភ័យទោសមកដល់ខ្ញុំបាទផងបាទសូមអរគុណនិងសូមគោរពលា